ខ្ញុំចំណាយពេល2យប់2ថ្ងៃនៅមណ្ឌលគិរីនេះជាមួយនឹងរថយន្ត MG RX9 ចង់ដឹងថាតើរថយន្តនេះមានអីពិសេសមានអីទំនើបខ្លះជាពិសេសសម្រាប់បងបងដែលគាត់កំពុងតែស្វែងរក SUV 7កៅអីប៉ុង2ជាពិសេសបងបងដែលគាត់បានន័យថាគាត់ចូលចិត្តអាសាទៅខេត្តឬក៏បែប Family Adventure ដូចនៅខាងក្រោយអីចឹងណាថាតើគាត់គួរសម្លឹងមើលរថយន្ត MG RX9 នេះអត់សួស្តីខ្ញុំវិទូស្វាគមន៍បងប្អូនទាំងអស់គ្នាមកកាន់វីដេអូ review MG RX9។ ខ្ញុំចំណាយពេលយូរហើយក៏បើកឡានមកឆ្ងាយដែរដើម្បីទទួលបានបទពិសោធន៍ពិតចែករំលែកទៅបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងនឹងចែករំលែកពីការ design រូបរាងផ្នែកខាងក្រៅផ្នែកខាងក្នុង technology ក៏ដូចជាអារម្មណ៍នៃការបើកបរតើយើងទទួលបានអារម្មណ៍បែបម៉េចដែរនៅពេលដែលបើក MG RX9 អញ្ចឹងខ្ញុំចាប់ផ្ដើមដំបូងពីការ design រូបរាងបើសិនជាមើលទៅលើការ design រូបរាងជារួមហ្មងណាខ្ញុំចាប់អារម្មណ៍ថាឲ្យតែប្រភេទរថយន្ត SUV 7កៅអីភាគច្រើនអាចថាគាត់រៀងការ design រៀងបែបសកបសង្គមអីចឹងទៅក៏ប៉ុន្តែសម្រាប់ MG RX9 នេះគឺការ design របស់គេរៀងបែប sporty premium ហើយមើលទៅ cool ខ្លាំងមែនទែនដូចជាក់ស្ដែងបងប្អូនឃើញពាក់ព័ន្ធជាមួយនឹងប៉ាណាកដាអញ្ចឹងពណ៌រៀងកម្ៅលាយជាមួយនឹង chrome ចេះហើយកាត់មកចុះខាងក្រោមជាងអក្សរ V ណាអញ្ចឹងមើលទៅរៀង sporty មែនទែនហើយបន្ថែមពីហ្នឹងពាក់ព័ន្ធជាមួយនឹង chrome ខាងក្រោមជាប្រភេទ chrome ម្លងប៉ុន្តែខាងលើនេះគឺ chrome បែបគ្រើមហើយពណ៌ក៏រៀងកម្ៅដែរអញ្ចឹងក៏វាមើលទៅរៀង sporty បន្ថែមមកដែរហើយមួយទៀតពាក់ព័ន្ធជាមួយប្លុកចង្គៀងបងប្អូនបានឃើញអញ្ចឹង daytime កាត់មកឆ្នូតកាត់មកផ្នែកខាងលើនេះហើយបើសិនជានិយាយពីចង្គៀងនេះវិញចង្គៀងនេះមានសមត្ថភាពភ្លឺនៅទីងងឹតដល់ auto ហើយជាពិសេសក៏អាចតម្លាក់ហ្វាកូដដល់ auto បានដូចគ្នាបទពិសោធន៍នៃការប្រើប្រាស់ផ្ទាល់ជាក់ស្ដែងហ្មងណាម្សិលមិញដែលខ្ញុំបើកមកហ្នឹងគឺបើកពេលយប់ហើយហើយអញ្ចឹងបាច់ពលឺរបស់គេ OK សម្រាប់ខ្ញុំខ្ញុំគិតថាភ្លឺបានល្អនៅពេលដែលយើងបើកពេលយប់ហើយជាពិសេសយើងក៏អាចសេរីផងដែរបានន័យថាយើងចង់ឲ្យកម្ពស់ពលឺបាច់ពលឺហ្នឹងខ្ពស់ប៉ុណ្ណាទាបប៉ុណ្ណាគឺយើងអាចសេរីបានតាមអ្វីដែលយើងចូលចិត្តបានហើយមួយទៀតពាក់ព័ន្ធជាមួយនឹងផ្លិតទឹកផ្លិតទឹកក៏មានមកជាមួយនឹងមុខងារផ្លិតទឹក auto ដូចគ្នាផងដែរងាកមកការ design ផ្នែកខាងគៀនវិញម្ដងដំបូងឡើយគឺយ៉ាន់កង់អាលុយមីញ៉ូម21អ៊ីងក្រៅពីការ design ស្អាតហើយមកជាមួយនឹងសំបកកង់ Michelin ហើយស្រាប់ចិត្តបទពិសោធន៍នៃការប្រើប្រាស់ផ្ទាល់សំបកកង់ឬក៏ការរត់របស់គេគឺ smooth ហើយស្ងាត់ល្អមែនតើអញ្ចឹងណាងាកមកបន្តទៀតគឺកន្លែងកញ្ចក់វិញកញ្ចក់នេះក្តោប auto មានកាមេរ៉ាមកគ្រាប់និយាយសួរស្ដាប់គឺកាមេរ៉ាមកជុំវិញតួឡានហ្មងខាងមុខខាងគៀនខាងក្រោយអីអញ្ចឹងទៅហើយពាក់ព័ន្ធជាមួយដៃទ្វារដៃទ្វារនេះក៏លឹបចូលក្នុង auto ចេញមកវិញ auto ដូចគ្នាដែរអញ្ចឹងការ design ដៃទ្វារនេះមិនត្រឹមតែមើលទៅស្អាតហើយនឹង clean ទេវាក៏ជួយជាមួយនឹង aerodynamic ផងដែរមួយទៀតនៅពេលដែលយើងទាញទ្វារមកមានឈ្នាន់ auto នៅផ្នែកខាងក្រោមអញ្ចឹងសម្រាប់បងបងដែលគាត់មានឪពុកម្ដាយចាស់កុំបារម្ភថាអឹងពិបាកឡើងឡានអីអត់ទេគឺមានឈ្នាន់ auto មកស្រាប់ OK អញ្ចឹងផ្នែកខាងគៀនយើងមានប៉ុណ្ណឹងឥឡូវយើងទៅមើលផ្នែកខាងក្រោយទាំងអស់គ្នាតោះការ design នៅផ្នែកខាងក្រោយវិញជាបទពិសោធន៍ឬក៏អារម្មណ៍ឲ្យស្មោះត្រង់ហ្មងណានៅពេលដែលខ្ញុំឃើញឡាននេះដំបូងកន្លែង block stop បើសួរខ្ញុំថាស្អាតអត់ខ្ញុំនិយាយថាស្អាតក៏ប៉ុន្តែបើថាឲ្យពេញចិត្តស្ដោកហ្មងខ្ញុំមានអារម្មណ៍ថាអត់ទាន់ពេញចិត្តស្ដោកទេក៏ប៉ុន្តែនៅពេលដែលយប់មិញខ្ញុំបើកមកតាមផ្លូវនៅឃើញនៅទីងងឹតហើយខ្ញុំផ្លាស់ប្ដូរអារម្មណ៍របស់ខ្ញុំផ្ទាល់តែម្ដងព្រោះនៅពេលដែលយើងបើកពេលយប់ណា LED កាត់មកឆ្នូតនៅផ្នែកខាងក្រោយហ្នឹងគឺស្អាតខ្លាំងមែនទែនអានេះជាបទពិសោធន៍ផ្ទាល់អារម្មណ៍ផ្ទាល់របស់ខ្ញុំដូចគ្នាហើយបន្ថែមពីហ្នឹងយើងក៏ឃើញមាន sensor នៅផ្នែកខាងក្រោយបន្ថែម logo RX9 ហើយនឹង all wheel drive ឥឡូវយើងទៅមើលពាក់ព័ន្ធជាមួយទំហំក្លុបវិញម្ដងបាទអញ្ចឹងក្លុបបើក auto បងប្អូនបាច់បារម្ភទេហើយពាក់ព័ន្ធជាមួយនឹងទំហំក្លុបអាចឃើញស្រាប់ឥឡូវនេះខ្ញុំកំពុងតែដាក់អវ៉ាន់ថតនៅឡើយទេហើយអវ៉ាន់នេះអត់ទាន់អស់ទេណាខ្ញុំរើចេញអស់ច្រើនហើយមែនតើគឺដាក់អវ៉ាន់ច្រើនខ្លាំងមែនតើនៅក្លុបខាងក្រោយនេះនិយាយទៅ space របស់គេខ្ញុំហ៊ាននិយាយថាបងប្អូនបាច់បារម្ភទេកៅអី3ជួរហើយបាត់កៅអីជួរទី3ចោលគឺយើងមានកន្លែង space ច្រើនខ្លាំងមែនទែនហើយបើសិនជាយើងលើកៅអីជួរទី3មកក៏នៅតែមានកន្លែងដាក់អវ៉ាន់បន្ថែមផងដែរខាងក្រោមនេះគឺកន្លែងដាក់កង់សកួររីដូអីផ្សេងផ្សេងយើងអាចដាក់អវ៉ាន់ទូចៗនៅខាងក្នុងក្លុបនេះបានបន្ថែមហើយបន្ថែមពីហ្នឹងក៏មាន power outlet គឺ12 V បន្ថែមផងដែរអញ្ចឹងសម្រាប់ដូចមក camping ឬក៏មកអីចេះយើងត្រូវការប្រើភ្លើងអីអាចយកភ្លើងចេញពីផ្នែកខាងក្រោយបានដូចគ្នាហើយបើពាក់ព័ន្ធជាមួយទំហំក្លុបដូចខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងខ្ញុំហ៊ាននិយាយថាមិនបាច់បារម្ភទេពាក់ព័ន្ធជាមួយនឹងក្លុបខាងក្រោយ OK អញ្ចឹងការ design រូបរាងផ្នែកខាងក្រៅប៉ុណ្ណឹងឥឡូវយើងចូលទៅផ្នែកខាងក្នុងទាំងអស់តោះ។ ឡូវយើងចូលមកដល់ផ្នែកខាងក្នុងហើយបើសិនជាយើងមើលទៅលើការ design ជារួមហ្មងណាខាងក្នុងនេះពណ៌គេគឺគេប្រើពណ៌សដឹកបែបទៅដោះគោអញ្ចឹងទៅហើយលាយជាមួយនឹងពណ៌រៀងបែបសូកូឡាខ្ញុំអាចនិយាយថាពណ៌នេះពណ៌សូកូឡាបន្តិចពណ៌រៀងឈើបន្តិចដែលវាស៊ីគ្នាជាមួយនឹង Formica អីផ្សេងផ្សេងឈើអញ្ចឹងណាហើយបន្ថែមពីហ្នឹងវាក៏មើលទៅជួយបន្ថែមឲ្យខាងក្នុងរថយន្តនេះមើលទៅ premium ផងដែរហើយបើសិនជាចូលឲ្យលម្អិតខ្ញុំចាប់ដើមពីពាក់ព័ន្ធជាមួយម្លុកដៃទ្វារអញ្ចឹងម្លុកដៃទ្វារអីដែលខ្ញុំចូលចិត្តហ្នឹងគឺមាន chrome ពណ៌ទឹកប្រាក់បែបគ្រើមនេះច្រើនមែនទែន ព្រោះសម្រាប់ខ្ញុំខ្ញុំគិតថា chrome ទឹកប្រាក់បែបគ្រើមនេះណាវាមើលទៅវាជួយឲ្យឡានយើងកាន់តែ premium បន្ថែមហើយពាក់ព័ន្ធជាមួយប៊ូតុងអីផ្សេងៗក៏ដូចគ្នាដែរដូចបងប្អូនបានឃើញអញ្ចឹងហើយបើកន្លែងដាក់អីវ៉ាន់មានច្រើនមែនទែនកន្លែងនេះយើងអាចដាក់អីវ៉ាន់បានបន្ថែមខាងក្នុងនេះក៏អាចដាក់អីវ៉ាន់បានច្រើនបន្ថែមផងដែរទឹក10ធំ1លីត្រកន្លះអីក៏ខ្ញុំអាចដាក់ចូលខាងក្នុងនេះបន្ថែមផងដែរហើយពាក់ព័ន្ធជាមួយនឹងតាបឡូខាងមុខតាបឡូខាងមុខគេ design រៀងកោងអញ្ចឹងទៅហើយខិតទៅខាងមុខបន្តិចអញ្ចឹងបានន័យថាទំហំតាបឡូអត់មើលទៅវាក្រាស់អត់មើលទៅវាធំទេដើម្បីអីដើម្បីឲ្យខាងក្នុងនេះយើងអង្គុយទៅយើងមានអារម្មណ៍ថាវាទលាយអញ្ចឹងណាព្រោះតាបឡូវារៀងខិតទៅមុខអញ្ចឹងទៅហើយមួយទៀតដែលចង់បញ្ជាក់ជូនបងប្អូនដែរហ្នឹងគឺនេះ speaker Bose ខ្ញុំហ៊ាននិយាយថាបើកមកតាមផ្លូវបើកចម្រៀងនៅក្នុងឡាននេះគឺមកអែមហ្មងព្រោះប្រើ speaker Bose ហើយខ្ញុំហ៊ាននិយាយជូនបងប្អូនហ្មងគឺអត់បារម្ភទៅលើរឿង quality ចម្រៀងទេចោះមកក្រោមតិចទៀតយើងឃើញពាក់ព័ន្ធជាមួយនឹងកុងទ័រអញ្ចឹងកុងទ័រនេះមានទំហំ12.3អ៊ីងហើយអមមកជាមួយនឹង graphic របស់គេហ្នឹងគឺបានមួយអែមអញ្ចឹងព័ត៌មានផ្សេងផ្សេងៗពាក់ព័ន្ធជាមួយនឹងល្បឿនពាក់ព័ន្ធជាមួយនឹង safety feature អីផ្សេងផ្សេងៗក៏មាននៅក្នុងអេក្រង់នេះផងដែរជាប់ជាមួយនឹងអេក្រង់ហ្នឹងមានកន្លែងដែលយើងអាចចុចដើម្បីសេរីកម្ពស់អញ្ចឹងបានន័យថាដូចខ្ញុំបញ្ជាក់ជូនបងប្អូនអញ្ចឹងយើងចង់ឲ្យភ្លើងរបស់យើងខ្ពស់ប៉ុណ្ណាបើទាបប៉ុណ្ណាគឺយើងអាចសេរីនៅនេះផ្ទាល់តែម្ដងបើកកំពូលកាត់អាប់អីផ្សេងផ្សេងៗក៏បើកនៅកន្លែងហ្នឹងដូចគ្នាដែរបន្តមកទៀតពាក់ព័ន្ធជាមួយនឹងចង្កូតនេះអញ្ចឹងចង្កូតនេះជាប្រភេទ electronic អញ្ចឹងនៅពេលដែលការបត់បែនក្នុងក្រុងក្តីមកតាមខេត្តអីគឺអត់បាច់បារម្ភទេបត់បែនបានទន់ល្អមែនទែនហើយនៅលើហ្នឹងក៏មានមកជាមួយនឹងប៊ូតុងច្រើនមែនទែនអញ្ចឹងផ្នែកខាងឆ្វេងគឺពាក់ព័ន្ធជាមួយនឹងប្រព័ន្ធ safety feature ដែលមានដូចជា adaptive cruise control អីផ្សេងៗអញ្ចឹងណាគឺនៅផ្នែកខាងឆ្វេងងាកមកខាងស្ដាំគឺពាក់ព័ន្ធជាមួយនឹងប៊ូតុងចម្រៀងប៊ូតុងសំឡេង infotainment system ហើយនៅខាងមុខនេះគឺផ្លិតទឹក auto អញ្ចឹងផ្លិតទឹក auto គឺយើងប្រើនៅកន្លែងនេះហើយខាងនេះគឺចង្គៀងអញ្ចឹងចង្គៀង auto អីដូចគ្នាអញ្ចឹងទៅងាកមកផ្នែកខាងស្ដាំវិញផ្ទាល់តែម្ដងអញ្ចឹងអេក្រង់នេះក៏12.3អ៊ីងដែរអញ្ចឹងបានន័យថាគ្រាន់តែមកក្នុងនេះគឺអេក្រង់12.3អ៊ីងរហូតដល់2គ្រាប់ហើយពាក់ព័ន្ធជាមួយនឹងប្រព័ន្ធបញ្ជាអីផ្សេងផ្សេងគឺនៅខាងក្នុងនេះទាំងអស់អញ្ចឹងមិនថា technology safety feature អីផ្សេងផ្សេងគឺមាននៅខាងក្នុងហ្នឹងបងប្អូនអាចបញ្ជាបានហើយដោយឥឡូវបងប្អូនអាចឃើញអញ្ចឹងគឺខ្ញុំកំពុងតែ connect ជាមួយនឹង Android Auto អញ្ចឹងនៅក្នុងឡាននេះគឺ support ទាំង Android Auto support ទាំង Apple CarPlay ដូចគ្នាផងដែរហើយអីដែលខ្ញុំចូលចិត្តហ្នឹងគឺនៅខាងក្រោមនេះប្លុកម៉ាស៊ីនត្រជាក់គឺគេមានបន្ថែម key ដើម្បីយើងចុចឬក៏ប៊ូតុងឲ្យយើងចុចព្រោះនៅពេលដែលបងបងបើកលឿនឬក៏បើកតាមខេត្តអីចឹងទៅពេលខ្លះយើងពិបាកនៅក្នុងការចុចនៅក្នុងអេក្រង់ឬក៏ហៅណាអញ្ចឹងបើសិនជាមានប៊ូតុងចេះគឺយើងស្រួលចុចមែនតើហើយមួយទៀតអីដែលខ្ញុំចូលចិត្តហើយខ្ញុំគិតថាទៅលើហ្នឹងគឺកន្លែងស្លាបព្រិលនេះអញ្ចឹងស្លាបព្រិលធម្មតាបងប្អូនអាចកាច់ឆ្វេងកាច់ស្ដាំអញ្ចឹងណាប៉ុន្តែស្លាបព្រិលនេះបងប្អូនអាចកំណត់វាថាឲ្យវាវិលទៅវិលមកខ្លួនឯងឬក៏ចង់ឲ្យខ្យល់ហ្នឹងវាបាញ់មកមុខយើងឬក៏បាញ់មកសងខាងខ្លួនយើងអញ្ចឹងទៅព្រោះមានអ្នកខ្លះក៏អត់ចូលចិត្តឲ្យខ្យល់ហ្នឹងបាញ់មកមុខពេកទេអញ្ចឹងណាអញ្ចឹងយើងក៏អាចកំណត់អត់ឲ្យខ្យល់ហ្នឹងបាញ់មកមុខបានដូចគ្នាផងដែរចុះមកខាងក្រោមតិចទៀតយើងមាន wireless charge កន្លែងដាក់ទូរស័ព្ទកន្លែងដាក់អីវ៉ាន់អីបានបន្ថែមហើយកន្លែងនេះកន្លែងដាក់កែវទឹកអញ្ចឹងយើងដាក់កែវទឹកបាន2មានកន្លែងដាក់អីវ៉ាន់ទូចមួយបន្ថែមហើយបើសិនជាអត់មានកែវទឹកទេយើងបិទមកដើម្បីឲ្យវាមើលទៅ clean វាមើលទៅស្អាតហើយកន្លែងនេះគឺជាកសលេខប្រអប់លេខ9វគ្គ auto ក៏មានមកជាមួយនឹង drive mode ផងដែរអញ្ចឹង drive mode នៅក្នុងនេះតិចទៀតខ្ញុំនឹងលម្អិតនៅពេលដែលខ្ញុំ test drive ជូនបងប្អូនហើយយើងឃើញមានប៊ូតុងហ្វ្រាំងអេឡិចត្រូនិក auto hold ខាងក្រោមនេះយើងមានកន្លែងដាក់អីវ៉ាន់បន្ថែមក៏ដូចជារន្ធសាកថ្មអញ្ចឹងយើងមានរន្ធសាកថ្ម USB A USB C អញ្ចឹងណាហើយកន្លែងនេះកន្លែងដាក់អីវ៉ាន់បានបន្ថែមមួយទៀតកៅអីដែលខ្ញុំកំពុងតែអង្គុយនេះផ្ទាល់អញ្ចឹងកៅអីដែលខ្ញុំកំពុងតែអង្គុយនេះជាកៅអី motor ដែលយើងសេរីទៅសេរីមកបានមកតាមចិត្តមាន lumbar support អីដែលពិសេសក៏មានមកជាមួយនឹង memory seat ផងដែរហើយអីដែលកាន់តែពិសេសជាងហ្នឹងក៏មានមកជាមួយនឹងកៅអីក្តៅត្រជាក់កៅអីត្រជាក់មានសងសងខាងណាខាងនេះក៏មានក្តៅត្រជាក់ខាងនេះក៏មានក្តៅត្រជាក់បានដូចគ្នាផងដែរហើយផ្នែកខាងលើដូចបងប្អូនបានឃើញអញ្ចឹងគឺដំបូលបើកមកផ្ទាំងធំផ្ទាល់តែម្ដងអញ្ចឹងនៅពេលដែលយើងមកខេត្ត camping អីអញ្ចេះមកអង្គុយខាងក្នុងឡានក៏មានអារម្មណ៍ថា relax ក៏មានអារម្មណ៍ថា fresh ផងដែរឥឡូវយើងចូលទៅផ្នែកខាងក្រោយម្ដងតោះបាទផ្នែកខាងក្រោយខ្ញុំមាននិយាយថាបងប្អូនអត់បាច់បារម្ភទេដូចឃើញស្រាប់អញ្ចឹងខ្ញុំខ្ពស់ប្រហែលជា1ម៉ែត្រចិត្តជាងអង្គុយមកនៅមានកន្លែងដាក់ជើងអីបានមកស្រួលអត់បារម្ភហើយបើកន្លែងដាក់អីវ៉ាន់ខាងនេះក៏មានខាងក្រោមនេះក៏មានក្នុងនេះក៏មានបន្ថែមពីហ្នឹងក៏មានមកជាមួយនឹងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយផងដែរអញ្ចឹងបងប្អូនអាចសេរីបានចង់ឲ្យត្រជាក់បែបម៉េចអីបែបម៉េចសេរីមកតាមចូលចិត្តខ្លួនឯងអញ្ចឹងទៅហើយខាងក្រោមក៏មានរន្ធសាក USB មកបន្ថែម2ផងដែរកន្លែងនេះគឺជាកន្លែងដាក់ ដៃក៏ដូចជាដាក់កែវទឹកបានអញ្ចឹងបើសិនជាយើងអង្គុយគ្នាតិចទេអាចដាក់កែវទឹកអង្គុយកន្លែងនេះchill chill មើលទេសភាពអីអញ្ចឹងក៏កាន់តែអែមផងដែរបន្តមកទៀតបងប្អូនមកគាត់ជាសួរថាចំចុះបើសិនជាយើងចង់ចូលទៅកៅអីជួរទី3ធ្វើម៉េចទៅអង្គុយកាច់អង្គុយទាញមែនអត់អញ្ចឹងគ្រាន់តែចុចមកប៊ូតុងកៅអីវានឹងខិតមកខាងមុខផ្ទាល់តែម្ដងអញ្ចឹងនៅពេលដែលចេញចូលអីស្រួលមិនបាច់ចាំទាញមិនបាច់ចាំអុសឬក៏អីទេចុចតាមមកប៊ូតុងហើយស្រេចអញ្ចឹងឥឡូវយើងទៅមើលនៅ space នៅផ្នែកខាងក្រោយទាំងអស់គ្នាតោះចូលមកដល់កៅអីជួរទី3សម្រាប់ខ្ញុំ space ខ្ញុំគិតថាOK អត់អីទេអឺសម្រាប់បងបងដែលគាត់មានរាងទូចឬក៏ពីច្រើនក្មេងៗអីគាត់អាចអង្គុយនៅផ្នែកខាងក្រោយនេះបានហើយបើពាក់ព័ន្ធជាមួយនឹងកន្លែងដាក់កែវទឹកកន្លែងដាក់អីវ៉ាន់ក៏មានដូចគ្នាមានទាំងសងខាងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយក៏មានដូចគ្នាហើយសំខាន់នេះមានមកជាមួយនឹងរន្ធសាកថ្មទៀត OK ចឹងផ្នែកខាងក្រោយមានប៉ុណ្ណឹងដល់ពេលដែលយើងត្រូវ test drive ហើយតោះ OK ចឹងដំបូងឡើយពាក់ព័ន្ធជាមួយនឹងការបើកបរបទពិសោធន៍ហ្មងណាអីដែលខ្ញុំចូលចិត្តហ្នឹងគឺបច្ចេកមកម៉ាស៊ីនស្ងាត់មែនតើហើយជាក់ស្ដែងរថយន្តនេះគឺប្រើប្រាស់ម៉ាស៊ីន2.0 turbo ដែលអាចផ្ដល់កម្លាំងបាន150 kW ជាមួយនឹងកម្លាំង torque ហ្នឹងគឺ350 Newton m អីដែលពិសេសជាងហ្នឹងគឺប្រអប់លេខ9វគ្គ auto ហើយបទពិសោធន៍ផ្ទាល់ហ្មងនៅពេលដែលខ្ញុំបើកក្នុងក្រុងឬក៏តាមខេត្តក្តីសម្រាប់ខ្ញុំគឺវាចូលលេខបាន smooth មែនតើខ្ញុំអត់និយាយថា smooth ដល់ថ្នាក់ថាយើងអត់ដឹងវាអត់ចូលលេខទេមិនមែនទេក៏ប៉ុន្តែវាក្នុងកម្រិតមួយដែលថា smooth វាចូលទៅមកកលៈមកកលៈមកកលៈគឺយើងថាអូវា smooth វាអត់កធៈយើងអញ្ចឹងណាអញ្ចឹងនេះជាបទពិសោធន៍ផ្ទាល់ហើយនៅពេលដែលរត់តាមខេត្តវិញទី1គឺខ្យល់ពីខាងក្រៅចូលមកខាងក្នុងអត់សូវលឺទេខ្ញុំហ៊ាននិយាយអញ្ចឹងហើយទី2នៅពេលដែលយើងជន់ចង់វ៉ាចង់ជែកអីគឺជន់បានជន់បានហ្មងហើយខ្ញុំប្រើតែ auto ផងមិនបាច់យើងប្រើជាមួយនឹង sport mode ឬក៏អីទេហើយបើសិនជានិយាយដល់ drive mode drive mode នៅក្នុងនេះមានច្រើនមែនតើទីមួយដែលខ្ញុំបានបញ្ជាក់មកអញ្ចឹងមាន auto ដែលវាកំណត់នៅពេលដែលយើងជន់ខ្លាំងជន់អីអញ្ចឹងទៅវានឹងសេរីទៅតាមអីដែលយើងជន់ទី2គឺពាក់ព័ន្ធជាមួយនឹង snow ឬក៏យើងនិយាយស្ដាប់បើកនៅលើផ្លូវល្អអីអញ្ចឹងទៅទី3ពាក់ព័ន្ធជាមួយនឹង off road គឺវានឹងប្រើជាមួយនឹងប៉ុង2 lock ប៉ុងហើយនឹងទី3គឺ sport mode ហើយនឹងទី4គឺ custom custom ហ្នឹងគឺយើងសេរីតាមអីដែលយើងចង់បានអញ្ចឹងណាចង់វាស្ទុះប៉ុណ្ណាជើងក្រោមប៉ុណ្ណាប៉ុងប៉ុណ្ណាអីអញ្ចឹងទៅហើយចុងក្រោយហ្នឹងគឺ eco គឺសម្រាប់បងបងដែលគាត់បើកក្នុងក្រុងគាត់អត់ចង់ឲ្យអស់សាំងច្រើនអីអញ្ចឹងទៅហើយបើនិយាយទៅលើកម្រិតស៊ីសាំងបទពិសោធន៍ផ្ទាល់ដូចគ្នានៅពេលដែលខ្ញុំបើកមកខេត្តខ្ញុំបើកមករៀងជន់រៀងខ្លាំងដែរអញ្ចឹងណាអញ្ចឹងវាស៊ីសាំងខ្ទង់ប្រហែលជា10លីត្រ10លីត្រតិចតួចអីអញ្ចឹងអានេះជាបទពិសោធន៍របស់ខ្ញុំផ្ទាល់ប៉ុន្តែជាក់ស្ដែងវាស៊ីសាំងទៅលើការប្រើប្រាស់បងបងហើយបើសិនជាបងបងអត់សូវជន់អត់សូវវ៉ាអត់សូវជែងទេកម្រិតស៊ីសាំងក៏វាទៅតាមនឹងដែរខ្ញុំសួរអ្នកខ្លះគឺគាត់ស៊ីត្រឹមតែ10លីត្រនៅក្នុង100គីឡូម៉ែត្រតែប៉ុណ្ណោះហើយមួយទៀតពាក់ព័ន្ធជាមួយនឹង safety feature safety feature គឺមានច្រើននៅក្នុងនេះទី1ដូច blind spot ជាមុខងារដែលឲ្យយើងដឹងនៅពេលដែលមានគេចង់វ៉ាចង់ជែងអីចឹងណាទី2គឺ adaptive cruise control ជាមុខងារដែលបើកតាមល្បឿនឡានខាងមុខហើយវាបន្ថែមបន្ថយល្បឿនអីចឹងទៅហើយយើងក៏អាចបិទបានផងដែរបើសិនជាយើងអត់ចូលចិត្តប្រើទេឬក៏គ្រាន់តែចង់ឲ្យវាត្រឹម cruise control ធម្មតាក៏យើងអាចសេរីបានទី3គឺមុខងារឲ្យយើងបើកឡាននៅក្នុងគន្លងផ្លូវអញ្ចឹងមុខងារបើកឡាននៅក្នុងគន្លងផ្លូវហ្នឹងយើងក៏អាចសេរីកំណត់ផងដែរវាគ្រាន់តែ alert យើងឬក៏វាជួយសេរីចកូតឲ្យយើងអញ្ចឹងបើអ្នកខ្លះគាត់គ្រាន់តែចង់ឲ្យ alert គាត់អត់ចង់ឲ្យវាសេរីចកូតទេយើងក៏អាចបង្ហាញឬក៏យើងអាចបិទនៅក្នុងនឹងបានបន្ថែមផងដែរហើយមួយទៀតគឺ rear cross traffic alert ជាមុខងារឲ្យយើងដឹងនៅពេលដែលយើងអាយ៉ែចេញហើយក្រោយអីចឹងទៅមានឧបសគ្គមានអីឆ្លងកាត់វានឹង alert ឲ្យយើងដឹងបើសិនជាយើងអត់ចន់ប្រាំងវាក៏ប្រាំងឲ្យយើង auto ផងដែរ សរុបជារួមមកវិញថាតើបងបងគួរតែពិចារណា MG iX9 នេះអត់សម្រាប់ខ្ញុំផ្ទាល់ខ្ញុំអាចលើកពី3ចំណុចដែលខ្ញុំចាប់អារម្មណ៍ពីរថយន្តមួយនេះដូចខ្ញុំបានបញ្ជាក់ពីដំបូងមកអញ្ចឹង SUV 7កៅអីមួយចំនួនគាត់ design រៀងបែបសគុតសគុំអញ្ចឹងណាក៏ប៉ុន្តែសម្រាប់ MG iX9 មួយនេះគឺការ design គេមើលទៅរៀងបែប sporty ទំនើបអញ្ចឹងណាអញ្ចឹងសម្រាប់បងបងដែលគាត់ពេញចិត្តរូបរាងបែបនេះខ្ញុំជឿថាប្រាកដជាត្រូវចិត្តគាត់ទី2ពាក់ព័ន្ធជាមួយនឹងប្រព័ន្ធភាពទំនើបសម្រាប់ខ្ញុំតាំងខាងក្នុង Apple CarPlay Android Auto មុខងារផ្សេងៗខាងក្នុងហ្នឹងក៏ដូចជា safety feature របស់គេអីដែលចាំបាច់ដែលខ្ញុំត្រូវការគឺវាមានមកខាងក្នុងហ្នឹងអស់ហើយទី3ពាក់ព័ន្ធជាមួយនឹងអារម្មណ៍នៃការបើកបរផ្ទាល់ហ្មងសម្រាប់ខ្ញុំក្នុងនាមខ្ញុំជាអ្នកប្រើប្រាស់ MG មួយរូបដែរខ្ញុំហ៊ានប្រាប់បងប្អូនថានៅពេលដែលយើងបើកឡាននេះណាទទួលបានអារម្មណ៍ថាទី1គឺរឿង smooth ខ្ញុំហ៊ាននិយាយអញ្ចឹងទី2ពាក់ព័ន្ធជាមួយទៅលើការបើកបរនៅមករៀងឆ្ងាយផ្លូវរៀងឆ្ងាយអីអញ្ចឹងទៅវាណែនហើយនៅសំបីតែខ្យល់ក៏អត់សូវចូលទៅខាងក្នុងផងដែរអញ្ចឹងសម្រាប់បងបងដែលគាត់ស្វែងរកឡាន SUV 7កៅអីប៉ុង2ខ្ញុំគិតថាបើសិនជាគាត់ចាប់អារម្មណ៍អាចតាក់ទងទៅខាង MG Cambodia បានដោយខ្ញុំនឹងទុកព័ត៌មានបន្ថែមរបស់គាត់នៅលើ caption ខាងលើក៏ដូចជាលេខទូរស័ព្ទនៅលើអេក្រង់នេះផ្ទាល់តែម្ដងបើសិនជាបងប្អូននៅតែមានសំណួរឬក៏ចម្ងល់ឬក៏ចង់ឲ្យខ្ញុំធ្វើវីដេអូ review ពាក់ព័ន្ធទៅលើ MG model ណាផ្សេងៗអាច drop នៅក្នុង comment ខាងក្រោមបានពួកយើងនឹងតាមដានរាល់ comment ទាំងអស់ អរគុណសម្រាប់ការទស្សនាពីខ្ញុំវិទូហើយយើងនឹងជួបគ្នានៅវីដេអូក្រោយជំរាបលា។